មើលឃើញកិច្ចការងាររបស់ប្រពន្ធណាច្រើនចម្ពោះណាស់ត្រូវមើលឃើញពីតម្លៃនៃកិច្ចការងាររបស់ប្រពន្ធកពិចកប៉ុកប៉ុន្តែច្រើនចម្ពោះច្រើនចម្ពោះដែលមើលទៅឃើញសកម្មរហូតគ្រាន់តែស្លមួយឆ្នាំងហ្នឹងណាយើងមើលមើលគាត់ត្រូវរកបន្លែប្រមាណមុខឬថាបើទិញបន្លែមកហើយក៏ត្រូវយកបន្លែហ្នឹងទៅធ្វើអីខ្លះទៅលាងត្រូវដាក់កញ្ចប់កញ្ចប់ដាក់ពីមួយលើកមួយដាក់មួយលើកមួយដាក់មួយលើកមួយអដល់ពេលស្លឆ្អិនទៅបាយបាយទឹកហើយទៅមានការជូតចេះសម្បែងប្រគុណបន្តមកទៀតកូនចៅបន្តមកទៀតសម្លៀកបំពាក់បន្តមកទៀតសម្លៀកបំពាក់ប្តីបន្តមកទៀតគិតពីរឿងទឹកតែទឹកអីណាការទទួលភ្ញៀវអគិតពីកូនសាលាកូនទៅសាលារៀនខោអាវសម្លៀកបំពាក់លុយកាក់អាហាររបស់កូនពីព្រលឹមទៅប្រឡប់ការងារឲ្យមានមិនចេះចប់មិនចេះហើយដល់ពេលយើងនេះការងារយើងហ្នឹងតែ8ម៉ោងឬក៏16ម៉ោងឬក៏ការងារយើងវាស្រួលទេស្រួលទេដូច្នេះហើយមើលឲ្យឃើញតម្លៃកិច្ចការងារហ្នឹងបើមិនជឿយើងសាកឲ្យប្រពន្ធឈរមើលយើងហើយយើងធ្វើការងារផ្ទះម្ដងមើលពីព្រលឹមទៅប្រឡប់តាំងពីបន្ទប់ដេកបន្ទប់ទឹកចក្រានបាយទីធ្លាទាំងអស់រួមទាំងកូនចៅមើលដាក់បន្តិចហ្នឹងធុញបាត់ហើយណាវាកាប៉េកប៉ុកបរិយកញ្ចេបកញ្ចប់ហ្នឹងដាក់បន្តិចទៅធុញបាត់ហើយបើយើងបានពិនិត្យសង្កេតមើលត្រង់ចំណុចហ្នឹងយើងអាណិតណាអាណិតណាមិនមែនជារឿងដែលយើងត្រូវអត់ឲ្យតម្លៃគឺតែខ្លួនឯងរកចំណូលបានធំទេហើយការងារប្រពន្ធណាបើសិនតែយើងរកអ្នកដែលមកជួយការងារប្រពន្ធយើងហៅថាអ្នកបម្រើផ្ទះហ្នឹង5នាក់ធ្វើមិនតនឹងមិនរួចដៃផងណាអញ្ចឹងឲ្យយើងគិតគូរលៃលោកទៅអត់យើងឲ្យតម្លៃគ្នាទៅវិញទៅមកភាគច្រើនមនុស្សប្រុសដែលជាព្រាននារីគឺផ្អែមល្ហែមផ្អែមលួយលួងលោមភាគច្រើនណាមិនវាមិនមែនទាំងអស់ទេប៉ុន្តែភាគច្រើនគឺគាត់ដឹងអំពីអ្វីដែលជាចំណៃចិត្តរបស់នារីដឹងថានារីទុនជង្គង់បាក់លងលងដោយសារអីដោយសារសម្ដីផ្អែមល្ហែមហ្នឹងល្អកល្អឿនផ្អែមលួយហ្នឹងឯងអញ្ចឹងនារីនារីក៏ត្រូវតែប្រយ័ត្នកន្លែងហ្នឹងផងដែរប្រយ័ត្នអារឿងថាចង់ស៊ីតែផ្អែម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 ដល់ទៅពេលដល់ចំណុចមួយអាលួយស្វាងស្វឹងដោយសារតែពាក្យផ្អែមហើយរងគ្រោះដោយសារតែពាក្យផ្អែមប្រយ័ត្នកន្លែងហ្នឹងប្រយ័ត្នទឹកភ្នែកលាក់លើថ្ពាល់ជ្រះម៉ាស្ការ៉ាឬក៏ម៉ាកាយេហើមភ្នែកហើយស្ដាយក្រោយថាជីវិតហ្នឹងវាមិនដូចគេដូចគេមិនបើយើងស៊ីតែផ្អែមប៉ះតាប្របោកប៉ះតាភូតប៉ះតាសាវ៉ាប៉ះតាព្រាន ដល់ប្រុសពិតជួនកាលយើងវាគ្មានសំដាងបានប្រុសពិតដែលផ្អែមប៉ះប្រុសព្រឹតអើប្រុសពិតហើយប្រៃប្រុសពិតប៉ុន្តែសម្ដីកំហោកកំហាឬក៏សម្ដីម៉ាំងម៉ាំងតមោកតមោកមនុស្សប្រុសដែលអត់ផ្អែមល្ហែមឬក៏អត់ចេះផ្អែមល្ហែមគូស្នេហ៍ឬក៏ប្តីប្តីហ្នឹងណាអត់ចេះផ្អែមល្ហែមទេអត់ចេះល្អកល្អឿនទេចេះតែបាច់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 អាហ្នឹងគឺមិនមែនជាបំណងរបស់មនុស្សស្រីទេមនុស្សស្រីចង់បានផ្អែមល្ហែមចង់បានការលួងលោមក៏ប៉ុន្តែក៏មិនត្រូវគិតថាមនុស្សប្រុសប្រភេទហ្នឹងគឺជាមនុស្សប្រុសអាក្រក់នោះដែរហើយក៏អត់ត្រូវគិតថាមនុស្សប្រុសដែលផ្អែមល្ហែមលួងលោមហ្នឹងសុទ្ធតែល្អត្រូវហើយធ្វើបែបហ្នឹងមនុស្សស្រីស្រឡាញ់ពេញចិត្តប៉ុន្តែប៉ះប្រុសខ្លះបោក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 កុហកកុហកខកភូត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 ហើយគេចេះសំដែងធ្វើផ្អែមល្ហែមផ្អែមល្ហែមចឹងទៅប៉ុន្តែគេភូតច្រើនហើយដើម្បីលួងចិត្តឬក៏ដើម្បីបន្លំចិត្តកុំឲ្យប្រពន្ធចាប់កំហុសគេធ្វើហើយដល់ពេលប្រុសខ្លះគាត់អារម្មណ៍របស់គាត់មិនទៅអញ្ចឹងសម្ដីគាត់ក៏មិនសមរម្យស្ងួតសងអង្គើយអីចឹងទៅប៉ុន្តែទឹកចិត្តដូច្នេះត្រង់ចំណុចកន្លែងនេះគឺថាយើងត្រូវតែមនុស្សត្រូវតែយល់ឲ្យដល់ថាមនុស្សហ្នឹងមិនអាសោះក៏ក្រោះអាមិនចេះលួងលោមហ្នឹងវាមិនវាមកពីទម្លាប់អញ្ចឹងទេប៉ុន្តែចិត្តនៅស្រឡាញ់តើអីហើយក៏ត្រូវតែស្គាល់ចរិតថាមនុស្សប្រុសនេះដែលផ្អែមល្ហែមល្អល្អឿនលួងលោមហ្នឹងអាហ្នឹងខូចតាឬក៏អូអាហ្នឹងធាតុពិតរបស់គាត់តាកាលណាយើងស្គាល់ច្បាស់ដែលមិនមែនជាស្គាល់ធាតុលំលំសំដែងយើងស្គាល់ច្បាស់នោះអ្វីដែលសំខាន់គឺចេតនានិងចិត្តណាអ្វីដែលសំខាន់គឺចេតនានិងចិត្តប៉ុន្តែមនុស្សប្រុសក៏ត្រូវតែដកឃ្លាខ្លះឬក៏វឹកហាត់ទម្លាប់ខ្លះព្រោះអ្វីដែលល្អទៅហើយបើយើងថែមល្អមួយទៀតវាកាន់តែល្អចិត្តល្អហើយបើសម្ដីល្អទៀតវាកាន់តែល្អកុំប្រកាន់ច្រើនពេកប្តីប្រពន្ធដើម្បីបានសុខបានចម្រើននឹងគឺថាដើម្បីបានសុខបានរីរីខ្លះគឺថាតែចេះធ្វើកោតធ្វើខ្លងធ្វើមិនដឹងធ្វើមិនលឺខ្លះបើសិនជារវល់តែដឹងហើយប្រកាន់គ្រប់រឿង ចាប់កំហុសគ្រប់ចំណុចមើងម៉ាត់ម៉ាត់ចត់ច្បាស់លាស់រកសុកណាបានរកសុកណាឃើញអត់ឃើញទេណាវាទៅជាអ្នកដតីឬក៏វាប្រៀបដូចជាចវាយនិងកូនចៅទៅវិញរឿងស្នេហារឿងប្តីប្រពន្ធហ្នឹងគឺរឿងលាក់លក់តាលាក់លក់យកជាការមិនបានទេយកប្រកាន់មមិនបានទេធ្វើឯងណាមិនធ្វើអន់ហ្នឹងគឺថាអត់ហើយចេះធ្វើអន់ទៅវាមិនថោកទេថោកអីអារឿងអន់ប្តីប្រពន្ធឯងណាបើខុសទៅវល់ទៅសុំទោសគេហ្នឹងវាទៅថោកអីសារភាពកំហុសហ្នឹងទៅថោកអីវាអត់ថោកវាអត់អន់ទេប្តីប្រពន្ធឯងហ្នឹងអញ្ចឹងកុំប្រកាន់មាត់ត្រូវបើកចិត្តឲ្យទូលាយគ្រាន់តែថាគៀងគ្នានៅពេលដែលជ្រុលពោះបន្ទាត់ក្រហមធ្វើបែបនោះបានបានសុខបានចម្រើនបានរីករាយតកូនតចៅទៅមុខទៀតរឿងប្តីប្រពន្ធដែលអស់អារម្មណ៍ជាមួយគ្នាហ្នឹងគឺដោយសារតែបង្កើតនៅបញ្ហាឬក៏បង្កើតនៅរឿងរ៉ាវឆ្លោះប្រកែកទាស់ទែងគ្នាដែលធ្វើឲ្យចិត្តអារម្មណ៍ដកឃ្លាដកឃ្លាពីគ្នាបន្តិចម្ដងបន្តិចម្ដងនឿយណាយបន្តិចម្ដងបន្តិចម្ដងហើយជាពិសេសការគុំទុកការគិតទុកនៅក្នុងចិត្តការគុំទុកការគិតទុកអាក្រក់ឆ្លោះគ្នាយូរយូរជ្រេញប៉ុន្តែអាគុំទុកយូរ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 វាទៅជាអស់ចិត្តអស់ថ្លើមតែម្ដងពីព្រោះអារម្មណ៍របស់យើងនេះវាកើតមកពីគំនិតវាកើតមកពីការគិតបើយើងគិតអាក្រក់អារម្មណ៍អាក្រក់បើយើងគិតល្អអារម្មណ៍អាក្រក់អារម្មណ៍ល្អការដែលអស់ចិត្តពីគ្នានឿយណាយគ្នាហ្នឹងគឺដោយសារតែគិតអាក្រក់ឬក៏មិនគិតគិតអាក្រក់ក៏ឆាប់ធាក់ថយចេញហើយមិនគិតគិតអ្នកដទៃវិញក៏អារម្មណ៍ហ្នឹងអត់មានភាពត្រេកត្រអរត្រេកត្រអាលជាមួយនឹងដៃគូរបស់យើងដែរចឹងហើយកុំសន្សំអាក្រក់ចំពោះគ្នាកុំគិតទុកអាក្រក់ចំពោះគ្នាត្រូវសន្សំល្អចាប់ដើមពីកាយវិការល្អចាប់ដើមពីញញឹមចាប់ដើមពីការនិយាយភាសាផ្អែមល្ហែមញ៉ែញ៉ងគ្នាខ្លះទៅទើបបង្កើតបានសុភមង្គលឬក៏អារម្មណ៍ល្អចំពោះគ្នាទៅវិញទៅមកប្រពន្ធខ្លះបានលុយនឹងមុខរីកស្រស់ប្រំប្រៃដល់ពេលអត់លុយមុខកញួញអត់រីករាយទេស្វិតស្រពប់ស្រពោនអាហ្នឹងគេហៅថាស្រីមុខលុយណាស្រីមុខលុយស្រីមុខលុយហ្នឹងរកប្តីរកតែអ្នកមានលុយទេឬក៏បានប្តីមកឲ្យប្តីនឹងខំរកតែលុយទេបើរកបានទៅស្រស់បោះប្រំប្រៃទៅល្អកល្អឿនទៅតែរកមិនបានគឺថាកញើកញើមិនត្រឹមតែប៉ុណ្្នឹងទេវាមានរឿងស៊ីជម្រៅរហូតដល់ថារកលុយបានបានឲ្យអត់រកលុយបានអត់ឲ្យណាហើយបើស្រឡាញ់តែលុយអញ្ចឹងស្រឡាញ់តែលុយអញ្ចឹងតើក្នុងក្នុងជីវិតហ្នឹងមានន័យដែរមានសុភមង្គលដែរប្តីមកពីក្រៅសួរថារកលុយបានប៉ុន្មានសួររកបានអត់ប្តីមកពីក្រៅសួរថាត្រូវសួរថាបងសុកទុកយ៉ាងណាថ្ងៃនឹងបងហត់ភេវទេអស់កម្លាំងទេមិនប្តីមកដល់ពីក្រៅភ្លាមបងថ្ងៃហ្នឹងបានលុយប៉ុន្មានយកដៃលូកកប៉ៅឆែកមើលតែលូទុកឆែកទាំងស្រោមជើងតំណប់ជើងម្សល់ណាហើយបើប្តីខ្លះរកលុយមិនបានយូរថ្ងៃធ្លាក់ខ្លួនទេនោះមើងងាយបដ ாய் មើងងាយថាប្រុសអន់អីចឹងអត់គិតថាគ្នាខំរកដែរប៉ុន្តែវាជួបបញ្ហាឧបសគ្គណាដៀលប្តីថ្មេះប្តីហើយអ្នកខ្លះដល់ថ្នាក់លែងប្តីទៅទៀតត្រោះអញ្ចឹងប្រុសប្រុសខំរកស៊ីទៅហើយបើសិនជារកស៊ីមានបានកុំយកវិញណាបើគាត់បានលែងហើយកុំយកវិញ